សមត្ថកិច្ចគប៉ុងអន្តរការមជួយសន្តិសុខផ្នែកក្បាលម្នាក់ដែលចាញ់បោកមេខុសល្យយកទៅប្រតិជនក្រមរុភៀបរៀបការជាមួយប្តីជនជាតិជិតចិន កំពម្លងសម្បត្តិកម្មជំណីងគំពងអន្តរការគមជួយសតរ័យខ្មែរមនេដែលត្រូវមេខ cial ឆោបបោកយកទៅចិនក្រោមរូបភាពរៀបការជាមួយប្តីជនជាតិចិននេះបតាមការជប់ផ្សាយរបស់អគ្គិសនងការនគរបាលជាតិនៅថ្ងៃទី2ខែធ្នូឆ្នាំ2020បតាមអគ្គិសនងការដ្ឋាននគរបាលជាតិកាលពីថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2020នាយកដ្ឋានបានទទួលព័ត៌មានពីក្រុមការងារប្រតិកម្មរហ័សរបស់អគ្គិសនងការដ្ឋាននគរបាលជាតិពាក់ព័ន្ធនឹងការជប់ផ្សាយលើបណ្ដាញទំនាក់ទំនងសង្គម Facebook របស់គ្នានៃឈ្មោះវិស្នាកូនស្រីទី4ដោយ បានសរសេរខ្លឹមសារជួបបញ្ហាក្នុងបណ្ដាញសង្គមទំនាក់តំណងថាពុំមានសេរីភាពក្នុងការរស់នៅបន្តពីចាញ់បោកមេខចលរៀបការជាមួយជនជាតិចិននិងទៅទុជសំណពោឲ្យអញ្ញដ្ឋកម្ពុជាអន្តរកម្មជួយសង្គ្រោះត្រឡប់មករស់នៅប្រតិកម្ពុជាវិញក្នុងខ្លឹមសារសំណេះបានបញ្ជាក់ថានាងមានឈ្មោះធូកសុភីអាយុ20ឆ្នាំរស់នៅភូមិខ썹ក្រៅឃុំខ썹ក្រៅស្រុកស្នួលខេត្តក្រចេះអនុវត្តតាមការដឹកនាំរបស់អាយ៉ាដាំនីអដាំស្នេយសន្តិបណ្ឌិតនីសវឿនអគិយស្ណងការនគរបាលជាតិនិងអាយ៉ាដាំលោកជំទាវ និងស្នងការរងទទួលផែនការការងារជំនាញកាលពីថ្ងៃទី10ខែតុលាឆ្នាំ2020កំឡុងជំនាញរបស់នាយកដ្ឋានសហការជាមួយស្នងការដ្ឋានអាករបាល់ខែតក្រចេះស្រាវជ្រាវស្វែងរកឃើញសាច់ញាតិនិងបានសាកសួរព័ត៌មានលម្អិតដើម្បីស្រាវជ្រាវកំណត់អត្តសញ្ញាណជនសង្ស័យជាមេខ្ចោលនិងបានសម្រាប់សម្រួលឲ្យម្ដាយនៃរីរងគ្រោះមកដាក់ពាក្យបណ្ដឹងនៅក្រសួងមហាផ្ទៃនិងក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិដើម្បីអន្តរាគមជួយសង្គ្រោះកូនស្រីរបស់គាត់ឲ្យត្រឡប់មកប្រទេសកំណើតវិញអាយ្យកោដមជីវផលីប្រ និយយកថាណប្រជាការជួយដូរមនុស្សនិងការពីអនិតិជនបានបញ្ជាក់ថាបច្ចុប្បន្ននិយយកថាណបានសហការជាមួយក្រមលេខាធិការដ្ឋានមេគង្គឡានឆាងក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិស្ថាប័នពពួនដើម្បីស្វែងរកដំរីនិងទីកន្លែងស្នាក់នៅរបស់ជនរងគ្រោះខាងលើដើម្បីមានមូលដ្ឋានពិតប្រាកដក្នុងការអនុវត្តនីតិវិធីអន្តរកម្មសង្គ្រោះនៃរីរងគ្រោះខាងលើត្រឡប់មកប្រទេសកំណត់វិញនៅថ្ងៃទី1ខែធ្នូឆ្នាំ2020មន្ត្រីជំនាញរបស់និយយកថាណបានបញ្ជូនបដិមាបញ្ថែមទៀតរួមមាន កាលណានៃហ្វេសប៊ុកដែលមានអាស័យដ្ឋានអតៈសញ្ញានប័ណ្ណប្តីជនជាតិចិនឲ្យទៅក្រមការងារលេខាធិការដ្ឋានមេកងឡានឆាងក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិដើម្បីមានមូលដ្ឋានក្នុងការស្រាវជ្រាវសង្គ្រោះអាយដាមជៀវផូលីបានបញ្ជាក់បន្ទាមថាក្នុងនាមឋានៈដឹកនាំអគ្គស្នងការដ្ឋាននគរបាលជាតិនិងក្នុងនាមនាយកដ្ឋានជំនាញសូមថ្លែងអំណរគុណចំពោះសាធារណជនអ្នកសារព័ត៌មានបណ្ដាញតំណែងតំណងសង្គមដែលតែងតែចូលរួមចំណែកក្នុងកិច្ចការរក្សាសន្តិសុខសម្រាប់ថ្នមសាធារណៈនិង ស្ថានភាពសង្គមក៏ដោយជាចូលរួមចំណែកស្វែងរកយុទ្ធធម៌សង្គមពីនាងខ្ញុំស្រីណូច The Tham News